បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងបង មិនចេះផឹកពីមិនចេះតាលេងក៏មិនជួបបានមិនជួបបានជីវិតរាល់ថ្ងៃមិនចង់បានអ្វីក្រៅពីស្រីម្នាក់ក្រៅពីស្រីម្នាក់តាបងបានអូនបងតនផ្យាតាបងនឹងស្មោះស្ម័គ្របងនឹងស្មោះស្ម័គ្រស្រឡាញ់អូនម្នាក់បងជឿជាក់លើថែស្នេហាបងមិនចេះផឹកពីមិនចេះតាលេងក៏មិនជួបបាន លំហាត់ Q អញ្ចឹងលំហាត់ Q ដល់នេះគឺគេឲ្យមក limit x ខិតចិត្តផៃលើ2នៃ cos x ចែកឲ្យផៃការ៉េដកឲ្យ 4x ការ៉េអញ្ចឹងកាលណា limit x ខិតចិត្តផៃលើ2យកផៃលើ2ហ្នឹងទៅជំនួសកន្លែងដែលមាន x អញ្ចឹងនេះវាជា cos ផៃលើ2 cos ផៃលើ2 0ណាបាទ cos 9តើបាទនេះផៃការ៉េដល់ពេលអានេះផៃលើ2លើជាការ៉េវាចេញជាផៃការ៉េលើ4សម្រាប់4នេះចោលនៅសល់តែផៃការ៉េអញ្ចឹងផៃការ៉េដកផៃការ៉េ0អញ្ចឹង limit របស់យើងមានរាងមិនកំណត់បាទគឺរាង0លើ0ចឹងលំហាត់ប្រភេទនេះយើងតតែប្រើវិធីសាស្ត្របដូរអថេបានចេញណាOK ចឹងអាណា limit x ខិតចិត្តផៃលើ2ខ្ញុំបដូរអថេហ្នឹងធ្វើម៉េចឲ្យវាខិតទៅដល់0វិញបដូរអថេអីអថេទៅឲ្យតែខិតទៅដល់0OK អញ្ចឹងមុននឹងការបដូរអថេខ្ញុំសូមបបាយវាខ្លះខ្លះសិនដើម្បីឲ្យវាស្រួលក្នុងការកណនាOK ទៅខ្ញុំអាចសរសេរវាជាចេះស្មើ limit x ខិតចិត្តផៃលើ2នៃ cos x ចែកឲ្យអានេះ 4x ការ៉េនេះយើងអាចថា 2x ទាំងអស់លើកជាការ៉េបានអញ្ចឹងចូលទម្រង់ a ការ៉េដក b ការ៉េអញ្ចឹងយើងអាចសរសេរថាផៃដកឲ្យ 2x កតាឲ្យផៃបូកឲ្យ2 2x យើងអាចសរសេរបានបែបហ្នឹងបានអញ្ចឹងពេលយើងគុណចូលវិញវាចេញជាផៃការ៉េដក 4x ការ៉េវិញកន្លែងហ្នឹងណាOK អញ្ចឹងវាស្មើតទៀតខ្ញុំអាចផ្ដាច់ limit ពីកណាត់ទៅស្មើ limit x ខិតចិត្តផៃលើ2នៃ cos x ចែកឲ្យផៃដកឲ្យ2 2x តមកទៀតគុណជាមួយនឹង limit បាទ x ខិតចិត្តផៃលើ2នៃបាទ1ចែកឲ្យផៃបូកឲ្យ2 2x នេះបានផៃបូកឲ្យ 2x ចែកណាបន្តមកទៀតអានេះយើងអាចកណនា limit បានកាលណាយើងធ្វើជា limit ផលកូនបែបហ្នឹងណាOK អញ្ចឹងពេលយើងសម្រុកផៃលើ2ចូលទៅអានេះសម្រុក2ចោលសល់ផៃផៃបូកផៃ2ផៃអញ្ចឹងវាបាន1លើ2ផៃអញ្ចឹងម្ដងនេះបាន1លើ2ផៃវាឡើង0ដល់0ហើយអញ្ចឹងអា1លើ2ផៃខ្ញុំអាចដាក់ទៅមុខ limit បានណាអញ្ចឹងខ្ញុំអាចថាស្មើបាទ1លើ2ផៃតមកគុណជាមួយនឹង limit x ខិតទៅចិត្តផៃលើ2បាទ x ខិតចិត្តផៃលើ2អញ្ចឹងនៃអីគេ cos x ចែកឲ្យផៃផៃដក 2x ខ្ញុំទី2ជាកតាទៀតទាញផៃទី2ជាកតាទៅវាចេញជាផៃលើ2បាទផៃលើ2ហើយដកជាមួយនឹងនឹង x នេះយើងទី2ចេញណាOK ហើយអា2នេះយើងទាញចិត្តដាក់អានេះ1ភាគ4ហ្មងក៏បានដែរណាចឹងអាចសរសេរថាស្មើតទៀតមកខាងនេះស្មើនឹង1ភាគ4នេះ2នេះគុណមួយ2ផៃចេញជា4 4ផៃហើយគុណជាមួយនឹងបាទ limit x ខិតជិត0នៃបាទ cos x ចែកឲ្យផៃលើ2បាទផៃលើ2ហើយដកជាមួយនឹងដកជាមួយនឹង x នេះបែបនេះតមកទៀតយើងអាចដកអថេបានហើយយើងតាងមកអឺសំតអានេះមិនមែនខិតជិត0ទេខិតជិតផៃលើ2នេះផៃលើ2អញ្ចឹងយើងតាងវាមកចាំមកថាតាងតាងឲ្យតាងទៅយើងតាង x ធំអញ្ចឹងតាង x ធំស្មើនឹងផៃលើ2ដក x អញ្ចឹងយើងទាញរក x តូចវិញមក x តូចវាស្មើជាមួយនឹងអីគេបាទវាចេញជាផៃលើ2ដក 1x x ធំតាមនេះណាយើងមិនយកទៅដល់មកហ្នឹងតើអញ្ចឹងបើបាទ x អតូចរបស់យើងខិតចិត្តផៃលើ2អញ្ចឹង x អធំរបស់យើងគឺខិតចិត្តខិតចិត្ត0ហើយកាលណាខិតចិត្ត0យើងមានរូបមន្តប្រើហើយណាអញ្ចឹងនាំឲ្យ Q របស់យើង Q របស់យើងស្មើខ្ញុំបដូរអថេយកហ្មងទៅដើម្បីដើម្បីកុំឲ្យវាលើសក្តារខៀនណាអញ្ចឹងវាស្មើនឹង1ភាគ4ផាយហើយគុណជាមួយនឹង limit យើងបដូរទៅជាអថេឲ្យធំខិតចិត្ត0បាទនេះអីគេ cos x អញ្ចឹង cos x យើងដូរជា cos អីគេផាយលើ2ដកឲ្យ x ចែកឲ្យគេចែកឲ្យ x ចឹងនេះវាស្មើនឹងសនិស x វិញណាចឹងវាស្មើនឹង1ភាគ4 limit x ខិតជិត0បាទនេះដូរទៅជាសនិសសនិស x សនិស x ធំចេះចែកឲ្យ x ចានេះមានរូបមន្តប្រើណាចានេះបាន1 1គុណនឹង1ភាគ4វាស្មើនឹង1ភាគ1ភាគ4ផាយនេះអញ្ចឹងដាក់1ភាគ4ផាយយ៉ាងហ្មងទៅបាទអញ្ចឹងចម្លើយរបស់វាស្មើនឹង1លើ4 4ផាយណាអញ្ចឹងវីដេអូហ្នឹងយើងមានសលេងរំខានតិចដោយសារកែព្រោះOK អញ្ចឹងជួបគ្នាទៀតវីដេអូក្រោយ bye bye.